ូមជម្រាបសួរដល់ពុកម៉ែបងប្អូនចាថ្ងៃនេះមានខ្ញុំមានជាប្រភេទអាហារបំពេញសុខភាពមកជម្រាបដល់បងប្អូនទាំងអស់គ្នាចានេះគឺជាសារាយស្មោស្ពីរូលីណាចាសារាយស្មោស្ពីរូលីណានេះមានជួយជាបានដូចជាជំងឺទឹកនោមផ្អែមលើឈាមដុំសាច់ដុំគីរោគស្ត្រីគ្រប់ប្រភេទទៀតនិយាយទៅជំងឺក្រពះពោះវៀនទូទៅបានរហូតដល់100កូនចាហើយក្នុងនោះផងដែរសារាយស្មោស្ពីរូលីណាឥឡូវនេះមានការលក់ជាតម្លៃរោងចក្រចាគឺពិសេសមែនតើហើយមានការថែមជូនដល់បងប្អូនដូចជាទិញ2គីឡូថែមជូនកន្លះគីឡូទិញ3គីឡូថែមជូន1គីឡូទិញ5គីឡូថែមជូនឲ្យ2គីឡូទិញ10គីឡូថែមជូនឲ្យ5គីឡូចាគឺពិសេសមែនតើចាហើយក៏មានជាប្រភេទដំណាក់ថ្នាំដំណាក់ថ្នាំនេះជួយព្យាបាលបងប្អូនដូចជាអ្នកដែលទល់លាមកច្រើនថ្ងៃ4 5ថ្ងៃមួយអាទិត្យបាត់ជើងម្ដងអ្នកដែលឡើងគីឡូខ្លាំងហើយគាត់ចង់ស្រកគីឡូចាហើយអ្នកដែលមានខ្លាញ់ក្បាលពោះគាត់ចង់ទិញទៅធ្វើម៉េចឲ្យបានស្រក់ខ្លាញ់ក្បាលពោះគាត់អាចមកជឿជាមួយនឹងដំណាក់ថ្នាំនេះបានចាដំណាក់ថ្នាំមួយប្រអប់$30ដុល្លារទិញ2 $60ដុល្លារថែមជូនមួយចាគឺពិសេសមែនទែនហើយក៏មានជាប្រភេទចំណាំងឈើចាចំណាំងឈើនេះជួយព្យាបាលដូចជាអ្នកដែលខ្សោយកលៀនជំងឺក្រពះពោះវៀនស្លាប់មកជំហៀងខ្លួនចាមួយកញ្ចប់$30ដុល្លារទិញ2កញ្ចប់$60ដុល្លារចាថែមជូនមួយដូចគ្នាចាហើយជាពិសេសអ្នកដែលការហៅយូរឆ្នាំអត់មានកូនគាត់អាចជាឈុតជាមួយនឹងស្រាឆ្នាំមេហេនេះបានចាមួយស្រាឆ្នាំមួយដប30ដុល្លារទិញ2 $60ដុល្លារថែមជូនមួយដូចគ្នាចារាល់ផលិតផលរបស់លោកគ្រូស៊ូសេងហួរក៏មានការទទួលស្គាល់ពីក្រសួងសុខាភិបាលត្រឹមត្រូវចាដូចជានៅខាងក្រោយនឹងខ្ញុំនេះឬមួយក៏បងប្អូនចង់បានរាល់ផលិតផលរបស់លោកគ្រូស៊ូសេងហួរអាចឆាតចូលផេករបស់លោកគ្រូស៊ូសេងហួរបានឬមួយក៏ខលតាមលេខទូរស័ព្ទដូចជានាងខ្ញុំលើកនៅឡាយនេះដែរសូមអរគុណ